ឥឡូវនេះសូមស្វាគមន៍មកកាន់កម្មវិធី Bravo បាទអូខេឬក៏មិត្តពូកែបាទអូខេឬក៏មិត្តពូកែបាទហើយនៅក្នុងសប្តាហ៍នេះយើងជួបជាមួយនឹងបណ្ដាសិប្បករដែលយើងបានអញ្ជើញមកពីវិទ្យាល័យផ្សេងៗនៅក្នុងប្រទេសជាតិកម្ពុជាយើងផងដែរបាទហើយថ្ងៃនេះគឺមានពីរក្រុមបាទដែលក្រុមទី1មកពីវិទ្យាល័យវិទ្យាល័យលក្ខណ៍ដែលមានឯកសណ្ឋានពណ៌ទឹកក្រូចហើយមកក្រុមមកខាងទៀតគឺមានឯកសណ្ឋានពណ៌ខ្មៅចាបងប្អូនដែលមានឯកសណ្ឋានពណ៌ខ្មៅគឺបងប្អូនមកពីសាលារៀនសុវណ្ណភូមិបាទស្វាគមន៍ជាបន្តដល់បងប្អូនដែលមានឯកសណ្ឋានពណ៌ទឹកក្រូចគឺបងប្អូនដែលមកពីវិទ្យាល័យជាស៊ីមសន្ធោមុខបាទអូខេហើយឆ្លៀតក្នុងឱកាសនេះរូបខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លោកនាយកនៃវិទ្យាល័យជាស៊ីមសន្ធោមុខគឺលោកគ្រូមៀកឆោរស្មីក៏ដូចជាលោកគ្រូសុភារាដែលបានអនុញ្ញាតឲ្យលោកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សចូលរួមលេងក្នុងកម្មវិធីរបស់យើងដោយផ្ទាល់ផងដែរចា៎នាងខ្ញុំវិញក៏សូមអរគុណដល់លោកនាយកជាធីឡៃលោកនាយកសាខាសេករតនាក៏អរគុណដល់លោកគ្រូសុកជាចា៎ដែលបានដឹកនាំបងប្អូនចូលរួមក្នុងកម្មវិធីមិត្តពូកែបាទអូខេឥឡូវនេះទស្សនិកជនឃើញនៅសមាជិករបស់បងប្អូនហើយតែមិនទាន់ដឹងថាចំណេះដឹងរបស់បងប្អូននឹងខ្លាំងដល់កម្រិតណាអញ្ចឹងឲ្យបងប្អូនណែនាំខ្លួនជាមុនសិនសូមជើញខាងសាលារៀនសវណ្ណភូមិជំរាបសួរខ្ញុំឈ្មោះមេងគីសុននីតាមកពីសាលារៀនសវណ្ណភូមិសាខាតាខ្មៅខ្ញុំមានចិត្តសប្បាយរីករាយណាស់ដែលបានចូលរួមកម្មវិធី Bravo នៅស្ថានីយ៍ប៉ុបបាយ័នចា៎មានអីទៀតតើបងអូនមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះកម្មវិធីរបស់យើងខ្ញុំគិតថាកម្មវិធីនេះនេះពិតជាល្អណាស់ពួកឯងបានធ្វើឲ្យពួកខ្ញុំដឹងពីភាសាជាតិនិងភាសាខ្មែររបស់យើងខ្ញុំមានគំនិតខ្លះៗតាក់ទងទៅនឹងបរិស្ថានសប្តាហ៍ភពរបស់យើងកំពុងតែកើនឡើងកម្ដៅដូចនេះចូលឲ្យពួកយើងទាំងអស់គ្នាក៏ចូលរួមដាំដើមឈើនិងបន្ថយការប្រើប្រាស់ដូចជារថយន្តផ្ទាល់ខ្លួនទៅប្រើជារថយន្តក្រុងបាទអូខេអរគុណច្រើនអូខេបងប្អូនស្រីបន្តតដៃគូរបស់យើងបាទ Hello, my name is Lena Kim. I come from Suvarnabhumi School and I'm so very happy to be here. And I have to show some idea to all of you that please stay away from the drug. You know already drug is affect your life. So stay away from the drug. Okay, stay away from the drug. Say no to drug. Okay, សូមអរគុណចាអរគុណដល់បងប្អូនដែលមកពីសាលារៀនសវណ្ណភូមិដែលមានគំនិតល្អៗតាក់ទងទៅនឹងបរិស្ថានក៏ដូចជាគ្រឿងញៀនអញ្ចឹងអរគុណអញ្ចឹងជាបន្តដល់បងប្អូនដែលមកពីសាលារៀនសំតោសវិទ្យាល័យជាស៊ីមសន្ធមុខខ្ញុំសូមជម្រាបសួរលោកគ្រូនិងមិត្តភ័ក្តិទាំងអស់ដែលនៅទីនេះថ្ងៃនេះខ្ញុំឈ្មោះជាលានេជាសិស្សថ្នាក់ទី11នៃវិទ្យាល័យជាស៊ីមសន្ធមុខខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានចូលរួមក្នុងកម្មវិធីមិត្តពូកែហើយខ្ញុំក៏មានមតិខ្លះៗចែកជូនអ្នកទាំងអស់គ្នាដែលតាក់ទងទៅនឹងគ្រោះថ្នាក់ចរាចរណ៍យើងសង្កេតឃើញថាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាយើងមានការកើនឡើងដោយសារតែការមិនបានគោរពច្បាប់ចរាចរណ៍បានត្រឹមត្រូវដូចជាការមិនពាក់មួកសុវត្ថិភាពការមិនបានមើលភ្លើងសញ្ញាចរាចរណ៍បានត្រឹមត្រូវការបោកបោកហួសល្បឿនកំណត់និងជាពិសេសគឺការបោកបោកពេលសង្វឹងដូច្នេះហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយគ្នាដើម្បីគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកាត់បន្ថយការស្លាប់និងរបួសព្រមទាំងដើម្បីសុខសុវត្ថិភាពតរខ្លួនផងដែរបាទអូខេអរគុណច្រើនអរគុណដែលនេះបាទបន្តជាដំបូងខ្ញុំសូមជម្រាបសួរលោកគ្រូនិងសួស្តីមិត្តភ័ក្តិទាំងអស់គ្នាខ្ញុំបាទឈ្មោះឈើភេរិនតាមកពីវិទ្យាល័យជាស៊ីមសន្ធមុខថ្ងៃនេះខ្ញុំមានមតិខ្លះៗចែកជូនមិត្តភ័ក្តិទាំងអស់គ្នាតាក់ទងនឹងអត្ថប្រយោជន៍នៃការអានជាការពិតណាស់ការអានពិតជាមានអត្ថប្រយោជន៍យ៉ាងទូលំទូលាយចំពោះមនុស្សគ្រប់រូបមិនថាសិស្សនិស្សិតមនុស្សចាស់ឬក្មេងការអានគឺជាមធ្យោបាយមួយជួយបង្កើតហាត់ខួរក្បាលឲ្យមានការចងចាំនិងយល់ដឹងពីបញ្ហាជុំវិញផ្ទាល់ខ្លួននិងជុំវិញសកលលោកហើយការអានគឺជាចំណែកមួយដ៏សំខាន់សម្រាប់ការសិក្សានិងការងារអាជីវកម្មមួយចំនួនសម្រាប់អនុវត្តនៅគម្រោងផែនការផ្សេងផ្សេងដូច្នេះហើយតើបមានប្រទេសមួយចំនួនបង្កើតនៅបណ្ណាល័យជាតិជាច្រើនសម្រាប់ជតុនឲ្យក្នុងការឲ្យមនុស្សចូលរួមឲ្យយល់ដឹងកាន់តែទូលំទូលាយផងដែរបាទអូខេអរគុណច្រើនរិនតាចាឥឡូវនេះទស្សនិកជនបានឃើញនៅសមត្ថភាពខ្លះខ្លះតាក់ទងទៅនឹងបងប្អូនទាំងពីរក្រុមហើយអញ្ចឹងនាងខ្ញុំសូមបង្ហាញនៅលក្ខន្តិកៈក្នុងការប្រកួតហ្គេមក្នុងវគ្គទី1តាក់ទងទៅនឹងការលេងហ្គេមនេះឬក៏ប្រកបពាក្យនេះចាគឺតម្រូវឲ្យបងប្អូនទាំងពីរក្រុមចាប់នៅសញ្ញារបស់យើងថាតើបងប្អូន
ប្រកបអ្នកណាប្រកបមុននិងប្រកបក្រោយបាទអូខេតោះឥឡូវចាប់ដើមតែម្ដងទៅហើយយើងប្រកបតែម្ដងតោះដំណាម្នាក់អូខេបើកមកណាគេប្រកបមុនប្រកបក្រោយមើលខាងណាអូខេឥឡូវយើងរកឃើញហើយបងប្អូនដែលមកពីវិទ្យាល័យជាសិមសន្ធោមុខជាអ្នកប្រកបមុនចំណែកឯបងប្អូនដែលមកពីសាលាសវណ្ណភូមិជាអ្នកប្រកបក្រោយអូខេអញ្ចឹងយើងដឹងហើយអូខេលក្ខណ្ឌបន្តគឺតម្រូវឲ្យបងប្អូនទាំងពីរក្រុមចាប់នៅភាសាខ្មែរចំនួន2ភាសាអង់គ្លេសចំនួន1អូខេចាប់ឲ្យហើយទៅបងនឹងបញ្ជូនឲ្យយើងចាប់តាមលេងតែម្ដងតោះទាំងពីរក្រុមទាំងពីរក្រុមសំណងម្នាក់ម្ងទៅចាភាសាខ្មែរ2ពណ៌ក្រហមចាភាសាអង់គ្លេសគឺពណ៌ខៀវចាប់តែមួយទេចឹងក្នុងការប្រកបពាក្យក្នុងភាសាខ្មែររបស់យើងឬក៏ភាសាអង់គ្លេសរបស់យើងគឺតម្រូវឲ្យបងអានពាក្យនោះចំនួន2ដងបានន័យថាពេលដែលបងអានលើកទី1បងស្ដាប់ថាពាក្យអ្វីលើកទី2គឺប្រុងប្រៀបពេលដែលបងនិយាយថាចាប់ផ្ដើមទៅបងប្រកបយកតែម្ដងចំពោះក្នុងការប្រកបពាក្យរបស់យើងជាភាសាខ្មែរគឺបងប្រយ័ត្នមែនតើចំពោះអក្សរមួយចំនួនជួយជាអ្នកមួយចំនួនដូចជារបងអានឲ្យច្បាស់រអត់មានរទេណាយល់ទេមអត់មានមទេមឬមរឲ្យដឹងរមឲ្យដឹងមជើងរជើងរជើងមជើងមអូនអានច្បាស់ណាទី2ចំពោះភាសាអង់គ្លេសLMNZ ដាច់ខាតអត់ឲ្យ spell បែបនេះទេព្រោះកម្មវិធីរបស់យើងត្រូវការឲ្យ spell ជាភាសាអង់គ្លេសយល់ទេជាភាសាអង់គ្លេសថាម៉េចសវណ្ណភូមិ L M N Z ចាច្បាស់ហើយណាវិទ្យាល័យធំមកក៏ដឹងដែរមែនទេចាអូខេអញ្ចឹងយល់អស់ហើយហើយលក្ខណ្ឌតិការបស់បងមានតែប៉ុណ្្នឹងដូចអស់ហើយអស់ហើយមានអីឆ្ងល់សួរបានសួរឥឡូវបានណាមានឆ្ងល់ទេអរេច្បាស់ហើយណោះអូខេសង្ឃឹមថាបងប្អូនធ្វើបានល្អជឿជាអត់ជឿជាអូខេអញ្ចឹងហួយមាត់ភ័យខ្ញុំមួយអូខេឥឡូវនេះកម្មវិធីមិត្តប៉ុកែបានចាប់ដើមហើយអ្នកដែលប្រកបមុនគឺបងប្អូនដែលមកពីវិទ្យាល័យជាស៊ីមសិនធំមកអញ្ចឹងបងប្អូនបើកពាក្យជាភាសាខ្មែររបស់បងប្អូនលេខ1លេខ1អូខេអញ្ចឹងពាក្យទី1បានទៅលើដានេដែលមកពីវិទ្យាល័យជាស៊ីមសិនធំមកគឺបានទៅលើពាក្យថាកងសៃម្ដងទៀតកងសៃចាប់ដើមកស្រអូងជើងសស្រអីញតាខៀតញយតែមុននឹងញចាលឺអញ្ចឹងឯងលោកគ្រូលោកគ្រូជាក៏លឺចាលោកគ្រូលឺឯងលោកគ្រូរាវុធចាញច្បាស់កន្លែងធ្លាត់ឯងដាត់ឯងតាមពិតបងចង់និយាយយោទេតែជាប់មាត់បាទជាប់មាត់អាហ្នឹងឯងដែលថាបងកំភៃស្ដាប់បងមួយមួយទៅបងប្រកបមួយមួយអូខេតែម្ដងបទពិសោធន៍របស់យើងມັນជាអ្វីបាទមិញមកទៅដឹងខ្លួនឯងខុសឯងដឹងអូខេល្អហើយចាជាបទពិសោធន៍របស់យើងឯងបាទបទពិសោធន៍របស់យើងនឹងមានពាក្យច្រើនទៀតបាទពាក្យទៀតអូខេអ្នកខ្ញុំសូមសម្រាយពាក្យថាកងសៃកស្រអូងជើងសស្រអីយតនៈឃិតកងសៃមានឋានៈពាក្យជានាមមានន័យថាក្រុមឬពួកអ្នកទូមាននីតាឬមួយដានេជាអ្នកប្រកបពាក្យជាភាសាខ្មែរនីតានីតាគេមិនទាន់ឆ្លើយចេះរួញឲ្យគេលេខ5ត្រៀមពាក្យលេខ5បានទៅលើប្អូននីតាដែលមកពីវិទ្យាល័យសំនេះវិទ្យាល័យសាលារៀនសាលារៀនសវណ្ណភូមិត្រៀមពាក្យថាបងក្មេងម្ដងទៀតបងក្មេងចាប់ផ្ដើមបងបន្តកជើងមស្រាអេនឹងងចាអបអរសាទរឃើញថាបងអូនបងសួរថាមានបញ្ហារឿងសំឡេងអត់បងអូនថាអត់ទេតែបងអូនប្រកបចេញមកងមជើងមចាជើងមចាអែមមើលកំភ្លែតែម្ដងបាទអញ្ចឹងអត់បានត្រឹមត្រូវទេអត់មានលឺចឹងហីមិញមិនមែនជើងមគឺលឺជើងមចាបងអូនប្រកបងបាទបងបន្តកជើងមស្រាអេនឹងងអូខេមិនអីទេមកបន្ទុកស្មើគ្នាពាក្យថាបងក្មេងប្រកបថាបងបន្តកជើងមស្រាអេនឹងងបងក្មេងមានឋានៈពាក្យជានាមឬគុណនាមមានន័យថារបែងរនាបរបែងព្រួឬបន្ទោះល្អីជាដើមដែលថែមលឹះខុសពីជួឯទៀតគ្រាន់តែជួសែមមិនផុតចុងផុតដើមឧទាហរណ៍របែងបងក្មេងបន្ទោះបងក្មេងអូខេចាអញ្ចឹងអ្នកប្រកបអូខេមើលមើលមិនទេបន្ទុះដៃគ្នាទៀតទេអូខេរិនតាជាអ្នកប្រកបបង្ហាញតែសង្ជុនលេខ5លេខ5ពាក្យថា zoomorphism ម្ដងទៀត zoomorphism ចាប់ដើម z o o m o r p h i s m អូខេ very good bravo bravo zoomorphism
Function is noun. Definition is ក្បាច់ក្បូររូបសត្វការប្រើរូបសត្វជាសញ្ញាឬក្នុងអក្សរសាស្ត្រគីមអូខេលេខ6គីមទៅយកឲ្យបានហ៎បាទលេខ6ភាសាអង់គ្លេសបានទៅលើពាក្យថា tablelen ម្ដងទៀត tablelen ចាប់ដើម T A B L E L A N D អូ good job សំជួល Bravo tablelen function is noun definition is តំបន់ខ្ពង់រាបលេខប្រមាណដែរលេខ4អូខេត្រៀមតែឆ្ងាញ់អត្តន័យវាអត់ឆ្ងាញ់ទេណានេះត្រៀមពាក្យលេខ4ភាសាខ្មែរបានទៅលើពាក្យថាបាយដំណើបម្ដងទៀតបាយដំណើបចាប់ដើមបស្រអាយដស្រអំណស្រអើបល្អមួយមួយជាងឯង Bravo ចាបាយដំណើបនេះមិនមែនបាយដំណើបយើងដាំយកអង្គដំណើបយកតែដាំទេណាចាបាយដំណើបមានថ្នាក់ពាក្យជានាមមានន័យថាឈ្មោះស្មៅដើមរឹងមានគ្រាប់ល្អិតបើត្រូវទឹកស្អិតជាប់គ្នាបាយដំណើបឈ្មោះឈើតូចមួយប្រភេទមានបន្លាសណ្ដានស្រដៀងនឹងទំពក់បើមុតសាច់មានពឹសជាប់ពើទេដែរឃើញទេអត់ដែរឃើញអត់ដែរស្គាល់ប្រឃើញក្នុងវចនានុក្រមចាស់គាត់លោកគាត់សរសេរមកអញ្ចឹងណាខាងសាលារៀនសុវណ្ណភូមិចាអូហត់ដាក់មកគ្នាល្អណាតានេះតាអ្នកប្រកបចឹងណាអូខេលេខ6បានទៅលើពាក្យថាបដិឡោមម្ដងទៀតបដិឡោមចាប់ដើមបដស្រអេលស្រអោនិងមចាបងអូនមានបញ្ហាមែនតែនហេបានដៃគូអូនអត់ជួយចឹងអូនលណាអូនទៅជាលមើនៅទៅជាមអូនថាមើលលលហើយចាំបែកអានទៅលហើយមើដាក់ឲ្យលឺមើមើចាំមើតាមិនដល់ពេលមិនដល់ពេលលទៅជាលពេលប្រកបគឺបងចាំមើទៅជាជាងមចាទោះបីយ៉ាងណាក៏បងប្រកបថាមើនឹងទៅជាមដែរគឺបងមានបញ្ហាសម្លេងក្នុងការតែប៉ិតបងប្រាប់ឯងមែនទេអញ្ចឹងបងដល់អបជើងជានេះអស់នឹងបងត្រូវតែប្រយ័ត្នខ្លួនឯងប្រយ័ត្នឲ្យយើងអានមួយឲ្យច្បាស់ដៃគូក៏ចឹងដែរយើងមិនមិចយើងអត់ស្រួលដឹងអាមិត្តភក្តិយើងមានអបជើងជានេះអសនឹងហើយយើងឆាប់ទាញជួយបានយល់ទេបបិសោតយើងបាទបបិសោតយើងទី2ចានេះខ្ញុំសូមសម្រាយពាក្យថាបដិឡោមបដិឡោមបានពីររបៀបគឺបដិឡោមក៏បានបដិឡោមក៏បានគឺសរសេរថាបដស្រអេលស្រអោនិងមមានន័យមានថ្នាក់ពាក្យជានាមឬគុណនាមជាពាក្យបាលីនិងសំស្ក្រឹតលាយគ្នាមានន័យថាដែលច្រាស់ឡើងវិញដំណើរច្រាស់មកវិញដំណើរទៅទឹងទួឧទាហរណ៍រំពឹងជាអនុឡោមនិងប្រតិឡោមពាក្យផ្ទុយនឹងអនុឡោមសំទោសពាក្យផ្ទុយនឹងបដិឡោមគឺអនុឡោមចាអរគុណឥឡូវចាប់ពាក្យថ្មីរបស់បងអូនភាសាខ្មែរ2ភាសាអង់គ្លេសមួយដដែលអូខេសុំចេះចាប់តាគ្នាដែរអូខេខ្មែរ2ចាអញ្ចឹងខាងបងអូនដែលមកពីវិទ្យាល័យជាសិនធំមកបើកពាក្យរបស់បងភាសាខ្មែរលេខ6ចេញហើយហីលេខ9ឥឡូវនេះពាក្យជាភាសាជាតិបានទៅលើពាក្យថារបៃរៃដាក់ម្ដងទៀតរបៃរៃដាក់ចាប់ដើមរបស្រអៃរស្រអៃដស្រអាកបន្តសំជួន Bravo ពាក្យថារបៃរៃដាក់ថ្នាក់ពាក្យជានាមមានន័យថារបស់ដែលរៃឬតម្រូវបណ្ដារាសឲ្យចេញឲ្យជូនតាមមុខងារមុខក្រសួងបាទពាក្យនេះផងដែរច្រើនមានតែខាងរាជការរដ្ឋបាលក្នុងសម័យបុរាណលេខ10ប្រកបខាងណាជាអ្នកប្រកបអង្គឈីមអូខេពាក្យជាភាសាខ្មែរបានទៅលើពាក្យថាស្អិតស្អាងម្ដងទៀតស្អិតស្អាងចាប់ដើមសជាងអស្រៈអេនិងតសជាងអស្រៈអានិងងសំជូន Bravo ពាក្យថាស្អិតស្អាងថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាស្អាងដោយប្រប្រីស្អាងដោយផ្ចិតផ្ចង់ស្អាងឲ្យអស់ពីចិត្តឧទាហរណ៍ស្អិតស្អាងខ្លួនប្រាណលេខ2ពាក្យជាភាសាអង់គ្លេសបានទៅលើពាក្យថា gang plank ដងទៀត gang plank ចាប់ដើមG A N G P L A N K អូខេសំជួន Bravo
ពាក្យថា gang plank function is noun definition ជណ្ដើរសម្រាប់ចុះឡើងកប៉ាល់លេខ4អូខេពាក្យជាភាសាអង់គ្លេសបានទៅលើពាក្យថា Becky first ម្ដងទៀត Becky first ចាប់ដើម B A C C I F E O O U S អូខេគូសូមជូន Bravo ពីនេះរៀងវែងតិចប៉ុន្តែបងប្អូនប្រកបអត់ខ្ចោះពាក្យថា Becky first function is adjective definition ដែលមានផ្លែផ្កាចាខាងយើងភាសាខ្មែរលេខ11ពាក្យជាភាសាខ្មែរបានទៅលើពាក្យថាសំបរាយម្ដងទៀតសំបរាយចាប់ដើមសមជើងបរស្រាយោអូខេសូមជូនប្រាវ៉ូពាក្យថាសំបរាយថ្នាក់ពាក្យជានាមជាពាក្យបាលីនិងសំស្ក្រឹតលាយគ្នាមានន័យថាអនាគតកាលបរលោកឧទាហរណ៍ទ្រពដែលនឹងបានក្នុងសំបរាយតោះក្នុងសំបរាយលេខប្រមាណដែរលេខ8ពាក្យជាភាសាខ្មែរបានទៅលើពាក្យថាបោរាណាម្ដងទៀតបោរាណាចាប់ដើមបស្រអោរស្រអាណស្រអាចាអូននៅតែរដដែរអត់ពីណអត់ពីម៉ូហើយនឹងលគឺនៅរបាទទៅជារចាអញ្ចឹងចូលរួមសោកស្ដាយដែលប្អូនមិនទទួលបានពាក្យនេះទេគឺសូមសម្រាយពាក្យនឹងមកពាក្យថាបោរាណាសរសេរបដាក់ស្រអោរដាក់ស្រអាណស្រអាថ្នាក់ពាក្យជានាមជាពាក្យបាលីភាសាមានន័យថាចាស់ទុំឬអ្នកប្រាជ្ញទាំងឡាយក្នុងសម័យប្រេងនាយបាទជាពាក្យកាបឧទាហរណ៍រីបោរាណាលោកពលទុកថាឲ្យកាន់សច្ចរិតអំពើឆ្កាំងឆ្កងមោះមងកុំផ្ដិតប្រយ័ត្នលងចិត្តទៅក្នុងការខុសអូខេឥឡូវនេះភាសាខ្មែរទាំងភាសាអង់គ្លេសបានអស់ហើយហើយក៏បានដល់វគ្គបញ្ចប់វគ្គទី1ផងដែរអញ្ចឹងយើងនឹងប្រកាសបន្ទុបណ្ដោះអាសន្នដល់បងប្អូនទាំងពីរក្រុមដែលបងប្អូនមកពីវិទ្យាល័យជាស៊ីមសិនធរមុខចាគឺទទួលបានចំនួន8បន្ទុចំណែកឯបងប្អូនដែលមកពីសាលារៀនសវណ្ណភូវិញគឺទទួលបានចំនួនផិតផាយគ្នាទេចាបាទ5បន្ទុ5បន្ទុបាទអូខេយ៉ាងណាមិញយើងឈ្នះគេតែ3បន្ទុអេប្រយ័ត្នតាមអគេទៅវគ្គទី2លេងហ្គេមខ្លាំងជាងយើងគឺយកតែមកសំណួរបាន3បន្ទុស្មើបាទព្រោះថាសំណួរនៅក្នុងវគ្គទី2គឺតាក់ទងជាមួយនឹងសំណួរចំណេះដឹងទូទៅដែលបងអូនរៀនរាល់ថ្ងៃអញ្ចឹងសំណួរនឹងបាទគួបសំមានដូចជាអគីភ័យអគីភ័យចាចរាចរបរិស្ថានបរិស្ថានរូបគីមីវិទ្យាជាដើមហើយផ្ដល់ឈាមទៀតចាបាទផ្ដល់ឈាមទៀតអញ្ចឹងបងប្អូនអាចចាប់ចំសំណួរនឹងប្រសិនបងប្អូនចាប់បានសំណួរច្រើនបងប្អូនអាចឆ្លើយ2បន្ទុ3បន្ទុអញ្ចឹងនៅវគ្គទីឈ្នះនៅក្នុងវគ្គទី1នេះមិនប្រកាសថានៅវគ្គទី2អាចបន្តការឈ្នះទៀតឬមិនក៏អត់ទេហើយយើងមិនភ័យទេកុំតានាមភ័យធ្វើម៉េចឲ្យខ្លាំងជាងខាងនោះកីឡាអូនឯងចាប់បានតែមកសំណួរ3បន្ទុស្មើហើយនៅសល់2សំណួរ3សំណួរទៀតឬអីមិនឈ្នះមិនទេនីតាសរសេរលឿនអញ្ចឹងអាចអត់ខំអត់ខំវគ្គទី2គេយកបានបើអត់ដឹងទេបាទបងចាំតែចៃរង្វាន់អូខេឥឡូវនេះធៀបខ្លួនឯងនៅទាំងពីរក្រុមហើយជួយអ្នកគ្រប់ត្រួតឲ្យនៅអញ្ចឹងរត់ទៅអស់គ្នាទៅណាទៅសួរកំសាន្តទំនើប Dreamland